ស្រីស្រីលែងភ័យត្រូវក្រំចិត្តឲ្យតែរកបានប្តីដែលមានគុណសម្បត្តិ3ចំណុចនេះសម្រាប់មនុស្សស្រីថ្មីត្បិតតែមានការងារមានស្ថិរភាពនិងអាជីពរឹងមាំក៏ដោយប៉ុន្តែការជួបបរិសប្រភេទនេះភាគច្រើននឹងកំណត់សុភមង្គលរបស់ពួកគេទៅថ្ងៃអនាគតទី1ជាបរិសគោរពពាក្យសម្ដីនៅក្នុងវប្បធម៌ប្រពៃណីការគោរពបូជាតែងតែមានទូនីតិសំខាន់ណាស់បើអ្នកមិនចេះគោរពដៃគូឪពុកម្ដាយមនុស្សក្នុងគ្រួសារក៏ដូចជាអ្នកជុំវិញខ្លួនហើយនោះកូនកូនរបស់អ្នកក៏មិនគោរពអ្នកដូចគ្នាដែរភាពស្មោះត្រង់របស់កូនពេលខ្លះក្រាន់តែចំណាយពេលច្រើនជាមួយឪពុកម្ដាយរបស់អ្នកថែរក្សានិងរក្សាអ្នកនៅក្នុងក្រុមហ៊ុនដែលធ្វើឲ្យឪពុកម្ដាយរបស់អ្នកមានសន្តិភាពជានិច្ចនៅថ្ងៃឈប់សម្រាកសំខាន់សំខាន់ទុកការងារទាំងអស់នៅផ្ទះហើយនៅជាមួយឪពុកម្ដាយពេលឪពុកម្ដាយឈឺអត់ធ្មត់គិតគូរយកចិត្តទុកដាក់ភាពកក់ក្ដៅនេះហើយដែលធ្វើឲ្យឪពុកម្ដាយមុនពេលចាកចេញពីពិភពលោកអាចពេញចិត្តថាទ្រព្យសម្បត្តិដ៏ធំបំផុតរបស់ពួកគេគឺកូនកូនរបស់ពួកគាត់ទី2ធ្វើជាប្តីដែលមានទំនួលខុសត្រូវចំពោះប្រពន្ធនិងកូនសម្រាប់ឪពុកម្ដាយដែលមានការលះបង់រឿងបន្ទាប់ដែលបរិសមានទំនួលខុសត្រូវអាចធ្វើបានគឺធ្វើជាប្តីនិងជាឪពុកដ៏ល្អស្វាមីដែលមានទំនួលខុសត្រូវដឹងពីរបៀបផ្ដល់ឲ្យប្រពន្ធរបស់គាត់នៅសុវត្ថិភាពនិងភាពស្មោះត្រង់អារម្មណ៍នៃសុវត្ថិភាពនេះត្រូវតែធានាសុវត្ថិភាពដោយហិរញ្ញវត្ថុរបស់គ្រួសារជាមុនសិនបើគ្មានលុយទេឲ្យប្រពន្ធរស់នៅភាពក្រីក្រគឺពិបាកនឹងមានសុវត្ថិភាពមិនថាមានបញ្ហាអ្វីឡើយស្វាមីដែលមានទំនួលខុសត្រូវគឺស្វាមីដែលយកចិត្តទុកដាក់និងចែករំលែកជាមួយភរិយានៅការលំបាកនឹងផ្ជុះនៃជីវិតស្វាមីមានទំនួលខុសត្រូវក្នុងគ្រួសារបានល្អសម្រាប់ចិត្តធំប្រពន្ធស្លូតបូតសុភាពចេះមើលថែប្តីនិងកូនកូនជាខ្នងបង្អែករឹកមាំសម្រាប់ស្វាមីទី3ខ្លាយជាឪពុកគំរូក្នុងក្រសែភ្នែករបស់កូនកូនការធ្វើជាឪពុកគឺពិបាកជាងការធ្វើជាកូនប្រុសនិងធ្វើជាប្តីថាតើបរិសជោគជ័យជាឪពុកឬអត់ត្រូវតែមើលថាតើគាត់ឈ្នះការគោរពពីកូនរបស់គាត់ដែរឬទេមានមនុស្សជាច្រើនដែលមិនជោគជ័យនៅខាងក្រៅសង្គមប៉ុន្តែពួកគេតែងតែមើលថែនិងផ្ដល់ឲ្យកូនរបស់ពួកគេនៅអ្វីដែលល្អបំផុតឪពុកខ្លះមិនមានការអប់រំខ្ពស់ទេប៉ុន្តែពួកគេខិតខំប្រឹងប្រែងនិងមើលថែប្រពន្ធកូនដោយកម្លាំងនិងការទទួលខុសត្រូវផ្ទាល់ខ្លួនទោះបីជាពួកគេមិនអាចធ្វើឲ្យកូនរបស់ពួកគេជាអ្នកមានដូចអ្នកផ្សេងទៀតប៉ុន្តែនៅក្មេងក៏ចេះត្អូញត្អែពីឪពុកដែរពេលធំឡើងពីបាត់ចិត្តតែងតែគោរពឪពុកឪពុកម្ដាយគឺជាគំរូសម្រាប់កូនរបស់ពួកគេធ្វើតាមរាល់ទង្វើរបស់ឪពុកម្ដាយនឹងប៉ះពាល់ដល់ចរិតលក្ខណៈរបស់កូនដូច្នេះហើយមនុស្សម្នាក់ៗត្រូវយកចិត្តទុកដាក់លើការបណ្ដុះខ្លួនឯងលើកកម្ពស់វប្បធម៌និងសីលធម៌របស់ខ្លួនមិនថាបរិសជាអ្នកមានយ៉ាងណានោះទេបើមិនអើពើនឹងគ្រួសារនោះគឺពិបាកក្នុងការបំពេញតួនាទីទាំង3ខាងលើណាស់